Everything is shining as we lay beneath the sun. The grass is growing right beneath my feet. Home. Looking in the distance, in the grassy fields we play, we hear the birds sing a melody. នៅពេលអ្នកឃើញអ្វីៗទាំងនេះនៅក្នុងផ្ទះអ្នកនឹងយល់ថាហេតុអ្វីចាំបាច់ត្រូវគិតដល់សមត្ថភាពនិងគុណភាពស៊ីម៉ងដែលត្រូវបានតម្ងន់ផ្ទះទាំងមូលនេះស៊ីម៉ងខេស៊ីមែនត្រូវបានបង្កើតឡើងដើម្បីធានានូវកម្លាំងសង្កត់អតិបរមាសម្រាប់គ្រឿងបង្គុំសំណង់យ៉ាងរឹងមាំព្រោះខេស៊ីមែនមានរូបមន្តផ្សារភ្ជាប់បញ្ចូលគ្នាយ៉ាងពិសេសដែលធ្វើឲ្យកាន់តែរឹងមាំកាន់តែយូរអង្វែងផលិតឡើងស្របតាមស្តង់ដារអន្តរជាតិលំដាប់ពិភពលោកខេស៊ីមែនរឹងមាំគង់វង្សយូរអង្វែង